រឹកថ្ងៃទី17ខែមីនាឆ្នាំ2020នៅសាលាខេត្តពោធិ៍សាត់បានធ្វើពិធីប្រកាសចូលកាន់តំណែងប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ថ្មីក្រោមអធិបតីភាពអាដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានអញ្ជើញចូលរួមមានឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងប្រតិភូអមតំណែងឯកឧត្តមរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្នុងខេត្តមួយចំនួនទៀតលោកផាន់សេរីវុឌ្ឍអនុប្រធានមន្ទីរព័ត៌មានខេត្តបានជម្រាបជូនថាវិស័យព័ត៌មានកំពុងមានការរីកចម្រើនគួរឲ្យកត់សម្គាល់មកទល់ពេលនេះក្នុងខេត្តពោធិ៍សាត់មានស្ថានីយ៍វិទ្យុចំនួន16ស្ថានីយ៍ទូរទស្សន៍ចំនួន12និងទូរទស្សន៍ខ្សែកាបចំនួន1ថ្នាក់ដឹកនាំនិងមន្ត្រីនៃមន្ទីរព័ត៌មានបានយកអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីខិតខំបំពេញការងារក្នុងការផ្សព្វផ្សាយព័ត៌មានលើគោលនយោបាយការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសជាតិនិងព្រឹត្តិការណ៍សំខាន់ៗដែលកើតមានឡើងក្នុងប្រទេសជូនដល់ប្រជាពលរដ្ឋក្នុងខេត្តបានទស្សនានិងបានជ្រាបតាមរយៈប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនតាមប្រកាសស្ដីពីការតែងតាំងមន្ត្រីរាជការលេខ068ពមក.ក.ចុះថ្ងៃទី12ខែកុម្ភៈឆ្នាំ2020របស់ក្រសួងព័ត៌មានបានសម្រេចតែងតាំងលោកលៀងទឹកឋានជាប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ជំនួសលោកឡាយជេងលៀងដែលបានចូលនិវត្តន៍បន្ទាប់ពីពិធីប្រគល់ប្រកាសនិងត្រានឹងការឡើងបដិញ្ញាចិត្តរបស់លោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ដែលទើបនឹងតែងតាំងថ្មីរួចមកឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងថាពីមុនលោកលៀងទឹកឋានជាអនុប្រធានមន្ទីរព័ត៌មានតែឥឡូវនេះបានក្លាយជាប្រធានមន្ទីរឬជាមេគេហើយដូច្នេះត្រូវមានព្រមវិហារធរទាំង4ចំពោះកូនចៅដែលជាមន្ត្រីក្រមអវ៉ាតទួលនីតិជារបស់មួយមិននៅជាប់ក្នុងខ្លួនយើងទេអ្វីដែលជាប់ក្នុងខ្លួនយើងនោះគឺបេះដូងទួលនីតិភារកិច្ចមិនមែនជាប្លង់រឹងហើយក៏មិនមែនជាបានកម្មសិទ្ធិនោះដែរវាគ្រាន់តែជាចំណាត់តាំងប៉ុណ្ណោះដូច្នេះការដឹកនាំត្រូវយកបេះដូងទៅដឹកនាំទើបមានភាពកក់ក្ដៅជាមួយមន្ត្រីក្រមអវ៉ាតឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានចាប់អារម្មណ៍អំពីការរីកចម្រើននៃខេត្តពោធិ៍សាត់ដែលទាំងនេះដោយសារមានកិច្ចសហការល្អរវាងគណៈអភិបាលខេត្តជាមួយក្រុមប្រឹក្សាខេត្តនិងជាគំរូមួយសម្រាប់ខេត្តដទៃទៀតផងដែរក្រសួងមុននឹងតែងតាំងប្រធានមន្ទីរគឺតែងតែសុំកិច្ចសហការពីគណៈអភិបាលខេត្តជានិច្ចបន្ទាប់ពីសិក្សាឃើញថាលោកលៀងទឹកឋានជាមន្ត្រីម្នាក់មានសមត្ថភាពមានប្រជាប្រិយភាពនិងមានការទទួលខុសត្រូវខ្ពស់ឯកឧត្តមបានស្នើឲ្យលោកប្រធានមន្ទីរថ្មីយកចិត្តទុកដាក់និងបណ្ដោះបណ្ដាលមន្ត្រីជំនាញឲ្យទទួលបាននូវចំណេះដឹងថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធនឹងជំនាញរបស់ខ្លួនស្របទៅតាមបច្ចេកវិទ្យានាពេលបច្ចុប្បន្នហើយមន្ត្រីទាំងអស់ត្រូវតែចែករំលែកបទពិសោធន៍ដែលខ្លួនមានដល់មន្ត្រីបម្រើការងារជាមួយគ្នាផងដែរក្នុងឋានៈជាមេដឹកនាំចាំបាច់ត្រូវប្រកាន់ភ្ជាប់ភាពជាចាស់ទុំមានការអធ្យាស្រ័យខ្ពស់ធ្វើយ៉ាងណាចងក្រងនិងគ្រប់គ្រងឲ្យបានដោយឈរលើស្មារតីសាមគ្គីឯកភាពនិងត្រូវឈរលើច្បាប់លក្ខន្តិកៈមន្ត្រីរាជការឲ្យបានរឹងមាំក្នុងឱកាសនោះលោកលៀងទឹកឋានប្រធានមន្ទីរព័រមានខេត្តពោធិ៍សាត់បានជូនវត្ថុអនុស្សាវរីយ៍ដល់ឯកឧត្តមរដ្ឋមន្ត្រីឯកឧត្តមគណៈអភិបាលខេត្តក្រុមប្រឹក្សាខេត្តព្រមទាំងថតរូបទុកជាអនុស្សាវរីយ៍ផងដែរ